60ថ្ងៃខាងមុខទេវតាចਾຕົករួយហើយសម្រាប់អ្នកឆ្នាំទាំង3ស្បើយຕົកផត់គ្រោះរីស័យឡើងខ្ពស់ត្រដែកហោរាសាស្ត្រទូទីថា60ថ្ងៃខាងមុខបង្ហាញថាម្ចាស់ឆ្នាំទាំង3នេះមានទ្រពសម្បត្តិហោហៀមានជីវភាពទូធាដែលគ្រប់គ្នានឹងចរណែនមួយឆ្នាំថោះយោងតាមហោរាសាស្ត្រឆ្នាំទាំង12អ្នកដែលកើតនៅក្នុងឆ្នាំតុនសាយមានភាពវ័យឆ្លាតសកម្មនៅឧស្សាហ៍ព្យាយាមធ្វើទៅតែគាត់មិនចូលចិត្តបង្កបញ្ហាជាមួយអ្នកដទៃក៏ដោយប៉ុន្តែមនុស្សឆ្នាំនេះតែងតែបង្កើនសមត្ថភាពរបស់គាត់ ហើយតែងតែព្យាយាមញャស្ងៀមស្ងាត់នៅក្នុងការងារដូច្នេះហើយអ្នកការឆ្នាំថោះជាមនុស្សដែលមានលៀបសំណាងខ្លាំងសូមអីបានហ្នឹងហើយរសាសនិយាយថានៅ60ថ្ងៃទៀតអ្នកការឆ្នាំទុនសាយមានលុយចាយមិនអស់អ្នកដែលការឆ្នាំនេះនៅមិនធ្វើខុសចរាននៅក្នុងកន្លែងធ្វើការទេហើយថែមទាំងអាចបង្រាងខ្លួនបានល្អតាមទីតោងចិត្តគំនិតដែលមានស្ថេរភាពនិងស្ងប់ស្ងាត់ជួយឲ្យពួកគេមានសោតតែទេនិយមប្រឈមនឹងបញ្ហាផ្សេងៗនៅក្នុងជីវិតអ្នកការឆ្នាំថោះបើខំប្រឹងប្រែងនិងតតួបានជោគជ័យនិងមានប្រទសម្បត្តិចរានជា អ្នកដតៃ2ឆ្នាំវោកក្នុងចំណោមឆ្នាំទាំង12អ្នកដែលកើតនៅក្នុងឆ្នាំស្វាគឺជាអ្នកដែលនឹងអាចទទួលបានផលធំធំជាច្រើននាពេលខាងមុខយោងតាមហោរាសាស្ត្រឆ្នាំទាំង12រិស្សីអ្នកកើតឆ្នាំនេះជាមនុស្សមានចិត្តសុបិនថាមនុស្សកាលក្នុងឆ្នាំអាសាញ់ធ្វើអ្វីនោះទេពួកគេមានចក្ខុវិស័យពិសេសចាប់យកចំណុចវិជ្ជមាននិងធ្វើជាកម្លាំងចលករសម្រាប់ការអភិវឌ្ឍហោរាសាស្ត្រសម្រាប់ខែទី3សម្រាប់អ្នកកើតឆ្នាំស្វាមានឱកាសអភិវឌ្ឍខ្លួនបានច្រើនពួកគេអាចປັບປ raff ភាពខ្លាំងរបស់ពួកគេបានពេញ លែងដូចជាអត្រាកំណានរបស់ពួកគេមិនដែលយឺតយ៉ាវឡើយចូលដល់ខែមេសាជីវិតនឹងកាន់តែមានភាពរីកចម្រើននិងសម្បូរសប្បាយអ្នកការឆ្នាំស្វាជាមនុស្សកម្មខ្លាំងណាស់ដូច ਨੇ សមត្ថភាពសិក្សាក៏ខ្លាំងដែរកំណានអាជីពនៅចុងឆ្នាំនេះនឹងធ្វើឲ្យជីវិតរបស់ពួកគេប្រសើរឡើងបន្តិចម្តងៗបង្កើនប្រាក់ចំណូលនិងជួយឲ្យមនុស្សឆ្នាំនេះចូលរួមក្នុងក្រុមដែលមានប្រាក់ចំណូលខ្ពស់អ្នកការឆ្នាំស្វាត្រូវចេះឆោតយកឱកាសដែលព្រះប្រទានមកនេះឲ្យបានច្រើនទៅអវ័យវ័យកាន់តែប្រសើរឡើង3ឆ្នាំមក យោងតាមហោរាសាស្ត្រឆ្នាំទាំង12អ្នកដែលកើតនៅក្នុងឆ្នាំពពែជាមនុស្សដែលស្មោះត្រង់ប៉ុន្តែក៏មានខួរក្បាលល្អផងដែរហើយលើបื้นនៃការអភិវឌ្ឍក៏មានភាពវិជ្ជមានផងដែរពួកគេមានបំណងប្រាថ្នាយ៉ាងខ្លាំងនៅក្នុងការបញ្ចេញមតេជាពិសេសនៅកានក្នុងឆ្នាំពពែនឹងមានការអភិវឌ្ឍកាន់តែល្អប្រសើរនាពេលខាងមុខទៅមានឱកាសបញ្ចេញសមត្ថភាពពិសេសរបស់ខ្លួនហោរាសាស្ត្រក្នុងរយៈពេល2ខែខាងមុខនេះអ្នកដែលឆ្នាំពពែក៏នឹងមានលទ្ធភាពរកប្រាក់ចំណូលបានច្រើនដែរហើយចិត្តសាស្រ្តក៏ទូលស្រាលក្នុងការតែរំភើប បាទធ្វើបែបនេះហើយពួកគេលែងជួបការលំបាកច្រើនលើក្នុងការងារនិងជីវិតទៀតហើយហើយស្មារតីរបស់ពួកគេក៏រីកចម្រើនខ្លាំងដែរដូច្នេះអនាគតអ្នកកាឆ្នាំពប៉ែមិនបាច់ខ្វាយខ្វល់អីច្រើននោះទេការអភិវឌ្ឍខ្លួនបានកាន់តែល្អហើយផ្លូវឈ្ពោះទៅរកភាពរីកចម្រើនកាន់តែបើកចំហអ្នកកាឆ្នាំពប៉ែគឺជាមនុស្សដែលមានសំនាងធំទៅទទួលបានតរប់សម្បត្តិនិងលៀមសំនាងកាន់តែច្រើនកាលណាគេខំប្រឹងធ្វើការច្រើនប្រាក់ក៏កាន់តែកាន់ឡើងតាមនោះដែរ